អញ្ញាធរប្រមានក្រុមហ៊ុនមួយនៅខេត្តកណ្ដាលដាក់ក្នុងបញ្ជីខ្មៅសហការឧបត្ថម្ភដោយម៉ូតូអគិសនីម៉ាកអ៊ូយ៉ាងសន្សំសេចក្ដីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000គម្រោងផ្លូវដីមួយខ្សែប្រវែង 1,300 ម៉ែត្រតម្លៃដាក់ឲ្យដេញថ្លៃជាង106លានរៀលត្រូវបានរៀបចំដាក់ឲ្យដេញថ្លៃជាសាធារណៈធ្វើឡើងនៅសាលាឃុំព្រៃតនុងស្រុកកោះសុទិនកាលពីព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2024ជាមួយនោះអាជ្ញាធរបានធ្វើការប្រមានដល់ក្រុមហ៊ុនមួយនៅខេត្តកណ្ដាលដាក់ក្នុងបញ្ជីខ្មៅដែលបានមកចូលរួមដេញថ្លៃបង្កសម្លេងរំខានក្រោយពីដាក់បិទក្នុងប្រអប់សម្បត្តិរួចដើរចេញទៅក្រៅលោកសុកខៀងប្រធានលទ្ធកម្មឃុំព្រែកតនុងមានប្រសាសន៍ឲ្យដឹងថាចំពោះផ្លូវដែលត្រូវបានរៀបចំដាក់ឲ្យដេញថ្លៃជាប្រភេទផ្លូវដីស្អិតជាប្រភេទផ្លូវដីស្ថិតនៅភូមិទី12គឺមានក្រុមហ៊ុនចំនួន8បានចូលរួមដេញថ្លៃដោយដេញបានលើក្រុមហ៊ុនសៀវជីងក្នុងតម្លៃជាង32លានរៀលចំពោះទស្សនវិជ្ជានៃការដេញថ្លៃគឺរៀបចំមានស្នាប់ធ្នាប់ល្អដោយមានកម្លាំងអាវុធហត្ថនិងនគរបាលមិនឲ្យមានសកម្មភាពចាប់ទាញដៃទាញជើងក្នុងពេលដេញថ្លៃឡើយប្រធានលទ្ធកម្មឃុំរុកនេះបានមានប្រសាសន៍រំលឹកថានៅក្នុងឆ្នាំ2022និង2023ក្រុមហ៊ុនឈ្មោះសៀវជីងធ្លាប់ដេញបានផ្លូវដីដែលមានប្រវែងរាប់ពាន់ម៉ែត្រស្ថិតនៅភូមិទី5ទៅដល់ភូមិទី12ចំពោះទឹកដីក្រុមហ៊ុនវិញគឺអាចទទួលយកបានមិនមានបញ្ហាចោតនោះទេមកដល់ឆ្នាំ2024ក្រុមហ៊ុនដដែលនេះបានដេញផ្លូវដីមួយខ្សែទៀតដែលមានទីតាំងស្ថិតនៅភូមិ12ប្រវែង 1,300 ម៉ែត្រចំពោះលទ្ធផលនៃការដេញថ្លៃឃើញថាមានការចុះរហូតដល់បែ 70% ឯណោះកត្តានេះធ្វើឲ្យអាជ្ញាធរមូលដ្ឋានព្រួយបារម្ភរឿងគុណភាពផ្លូវផងដែរប៉ុន្តែបើសិនការជួសជុលផ្លូវដីមិនត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសក្នុងសៀវភៅកិច្ចសន្យាទេនោះគឺមិនទទួលយកប្រធានលទ្ធកម្មឃុំរុកនេះបានលើកឡើងបន្ថែមថាក្នុងឃុំព្រែកតនុងមានសរុបចំនួន13ភូមិហើយប្រជាពលរដ្ឋសរុបជាង 10,000 នាក់ក្នុងពេលអនាគតអាជ្ញាធរនឹងប្រឹងអភិវឌ្ឍផ្លូវដីទៅជាផ្លូវបេតុងឲ្យបានគ្រប់ភូមិដើម្បីបង្កលក្ខណៈងាយស្រួលដល់ពលរដ្ឋដឹកកសិផលទៅកាន់ទីផ្សារឆាប់រហ័សនិងចំណេញពេលវេលាលោកសុកខៀងប្រធានលទ្ធកម្មឃុំបញ្ជាក់ថាចំពោះក្រុមហ៊ុនយីមសុកខេននៅខេត្តកណ្ដាលដែលបានមកចូលរួមដេញថ្លៃនៅសាលាឃុំព្រែកតនុងទើបតែឃើញមានលើកនេះទេដោយសារតែសកម្មភាពក្រុមហ៊ុននេះក្នុងរយៈពេល10នាទីនៃការដេញថ្លៃក្រោយពីដាក់សំណើក្នុងប្រអប់សម្បត្តិរួចបានដើរចេញទៅខាងក្រៅមិនគោរពវិន័យដោយស្រែកសម្លេងរំខានត្រូវបានរដ្ឋបាលខេត្តធ្វើលិខិតប្រមានដាក់ក្នុងបញ្ជីខ្មៅបើមានលើកក្រោយបែបនេះទៀតនោះមិនអនុញ្ញាតឲ្យដេញថ្លៃឡើយសូមបញ្ជាក់ថាដំណើរការដេញថ្លៃបានប្រព្រឹត្តទៅបានល្អដោយសារតែការដេញថ្លៃកន្លងមកនៅសាលាឃុំខ្នាសស្រុកស្រីសន្ធោជាប់ក្នុងបញ្ជីខ្មៅរបស់ក្រសួងមហាផ្ទៃក្រោយពីមានហេតុការណ៍នេះកើតឡើងឃើញថាដំណើរការដេញថ្លៃគម្រោងផ្លូវតាមស្រុកឃុំដាក់កម្លាំងនគរបាលនិងអាវុធហត្ថដើម្បីឲ្យមានស្នាប់ធ្នាប់ល្អម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក